Hello everyone welcome back with a new video and new unit new lessons. អូខេចឹងស្វាគមន៍ត្រឡប់មកដល់ម្ដងទៀតជាមួយនឹងវីដេអូថ្មីហើយដូចការសន្យាអញ្ចឹងយើងនឹងចូលមេរៀនថ្មីមេរៀនទី4បន្ទាប់ពីយើងបញ្ចប់មេរៀនទី3ក្នុងវីដេអូមុនចឹងថ្ងៃនេះគឺយើងរៀនមេរៀនទី4 Unit 4ね At the beach ករណីឆ្នេរនេះឆ្នេរឆ្នេក្រឡេកនឹងក្នុងឆ្នេរខ្សាច់ហើយ lesson 1 today it words ねយើងរៀនអំពី words អញ្ចឹងថ្ងៃនេះគឺយើងមាន words ចំនួន8មានពាក្យពិបាកចំនួន8ដែលយើងនឹងរៀនហើយខ្ញុំបានដកស្រង់មកពាក្យមួយចំនួនណេះអញ្ចឹងពាក្យថ្ងៃនេះគឺគេហៅថា what to sport អញ្ចឹងកាលពីមុនយើងបានឃើញហើយ sport យើងមានអីខ្លះណេះមាន run ណេះមាន biking មានជិះកង់ណេះមានអឺអឺដូចជា volleyball football something like that ចឹងហ្នឹងជាកីឡាលើគោកយើងនៅលើ field យើងជិះកង់យើងអីនៅលើផ្លូវណាចឹងណានេះគឺយើងផ្លែកភ្នែកម្ដងជាមួយនឹងមេរៀនថ្មីដែលយើងរៀនអំពី water sport water sport គឺយើងមាន8ពាក្យនៅទីនេះដូចខ្ញុំបានប្រាប់អញ្ចឹងគឺយើងមាននៅក្នុងនេះគឺយើងមានកីឡានៅលើទឹកដែលយើងហៅថា water sport គេហៅថាកីឡាលើទឹកចឹង8ពាក្យហើយសម្រាប់បងប្អូនថ្ងៃនេះសម្រាប់មេរៀនទី1ណាក្នុង unit 4 at the beach ខ្ញុំរៀនទីមួយគឺយើង lesson 1 words យើងរៀនពាក្យ words អូខេអញ្ចឹងពាក្យទីមួយដែលយើងនឹងរៀននៅក្នុងថ្ងៃនេះគឺពាក្យថា swim អញ្ចឹង swim អូខេយើងចេះហើយខ្ញុំគិតថាបើយើងរៀនបានច្រើនដល់ហើយ swim ណាយើងមានពាក្យផ្លែមួយចំនួននៅក្រោមទាំងអស់នេះអូខេខ្ញុំគិតថានេះអត់តាន់ចេះយើងចេះបានមួយហើយ swim swim យើងប្រែថាហែលទឹក Okay swim មានមានថ្នាក់ពាក្យដែលឃើញយើងខ្ញុំដាក់អក្សរ V នៅក្នុងពុម្ពកាចតនេះគឺមានតែថាជា verb okay ហើយយើងហៅថាកិរិយាសព្ទណាពាក្យត្រកកិរិយាស័ព្ទ verb ដែលខ្ញុំនឹងទៅសរសអក្សរកាត់នៅកន្លែងនេះគឺអក្សរ V okay verb ជាកិរិយាសព្ទចឹងពាក្យទី1ដែលយើងរៀនគឺ swim swim ណា swim ហៅទឹក okay ទី2គឺ sail sail sale so so okay ណាមានពាក្យពីរដែលរៀងដូចគ្នាយើងគេឃើញបន្ទាត់កំហំពីរនៅខាងក្រោមមានពាក្យ sale និងពាក្យ win serve okay win serve sale sale save អញ្ចឹង sale នេះគឺយើងមានថាកាបើកទូក្តងទូក្តងនេះគឺយើងទូក្តងដែលធំដែលមានក្តងធំអឺទំហំមនុស្សយើងអាចដាក់បានចាប់ពីពីអ្នកឬ3អ្នក4អ្នកអញ្ចឹងទៅ okay ដែលយើងហៅថា sale ណា sale បើកទូក្តោងអូខេ dive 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 អញ្ចឹងពាក្យ dive នេះគឺយើងប្រែថាលោតទឹកអញ្ចឹង dive នេះគឺយើងលោតទឹកដែរក៏ប៉ុន្តែលោតទឹកនេះប្រភេទយើងលោតចុះមួយទៅក្រោមដែលយើងអាចទៅក្នុងជំរឿជ្រៅ ណែជាមួយនឹងបំពុងអុកស៊ីសែនឯជាដើមអូខេដើម្បីយើងមើលត្រីមើលផ្កាថ្មនៅក្នុងទឹកសមុទ្រអូខេយើង add the beach យើងពីទាំងអស់នេះគឺភិជានៅក្នុងសមុទ្រណាយើងធ្វើនៅក្នុងយើងយើងឃើញភិជានៅក្នុងសមុទ្រ dive លោតទឹកអញ្ចឹងលោតទឹកប្រភេទមួយចោះក្រោអូខេខ្ញុំនឹងបង្ហាញរូបភាពនេះដល់អ្នកទាំងគ្នាបន្តិចទៀតណាអូខេ surf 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 យើប្រហែលជាເຄងគេជិះស្គីទឹកកលោកពេលគេឃើញទឹកលោកធំណាគេចាប់ដើមជិះស្គីស្គីនៅលើទឹក យើងអាចស្្លាប់ឃើញខ្លះហើយនៅក្នុងទូរទស្សន៍ឬក្នុងទូរស័ព្ទដៃគេដែរណានៅក្នុង YouTube something អ okay. okay. right okay. okay. ូខេនៅក្នុង channel ណាមួយអូខេចឹង surf ការជិះស្គីឬតកពេលដែលយើងមើលធំគេនឹងជិះស្គីផ្លាតទៅវិក្រមយើងអាចឃើញតែទៀតខ្ញុំបង្ហាញរូបភាពដល់អ្នកទាំងអស់គ្នាស្អីគេ surf អូខេកាយ៉ាកាយ៉ានេះគឺជាប្រភេទទូកខ្យល់ណាការជិះទូកខ្យល់ទូកខ្យល់គឺយើង អាចឃើញនៅក្នុងទលេសាបនៅក្នុងទលេសាបដែលភ្ន يو គាត់និយមជីះលេងដើម្បីមើលទិសភាពនៅក្រំដើមឈើនៅមើលជីភាពនោះនៅរបស់ជីវវិរតដែលនោះនៅលើភូមិបដៃទឹកហើយទៅសໍផ្ទៀងវែងវែងជាដើមនៅក្នុងកំពង់ភ្លុបឬក៏ចុងគ្នាឬក៏ប្រိတ်តល់ឯណានេះផ្សេងៗនៅក្នុងខេតស៊ីមរៀបយើងអូខេអញ្ចឹងកយាក់កយាក់ទូខ្យល់គឺយើងជីបានម្នាក់ឬពីរនាក់អាស្រ័យណែអាស្រ័យទូ โอเคអញ្ចឹងយើងបើស្អីយើងចង់ឃើញច្បាស់យើងអាចនៅបឹងឈូកនៅបន្ទាយស្រីសពថ្ងៃណាកបាយស្រុកយើងកបាយស្រុកកោធំយើងក៏បានឃើញដែរកាយ៉ា King គឺយើងអាចជីកទូកលេងបានអូខេប្រភេទទូកខ្សោយអូខេ Win Surf Win Surf Win Surf នេះស្តៀងគ្នានឹង Sail ដែរកបន្តែ Win Surf នេះគឺជីកម្នាក់ឯងតែក្តោងទូចមួយដែលគេអាចបត់បែនបានដោយខ្លួនឯងជាមួយគេម្នាក់ឯងណាជាមួយអ្នកជីកម្នាក់ឯងអូខេ win surf tuk dauh okey tuk dauh ដូចគ្នាដែរក៏ប៉ុន្តែតូចជាងតូចជាង sail ណាអូខេអូខេ snorkel snorkel អូខេអានេះគឺយើង snorkel នេះ snorkel ដែលនេះ is not kill អូខេគឺយើងមួយទឹកដែរក៏ប៉ុន្តែមួយទឹកប្រភេទ snorkel នេះគឺ គេមុជទឹកដែលមានបំពុងដកដង្ហើមនៅលើទឹកដែលយើងអាចមុជភ្នេករបស់យើងនៅខាងក្រោមដែលយើងប្រដែតប្រដែនៅលើទឹកដើម្បីមើលត្រីមើលមើលត្រីណាមើលកាកថ្មមើលសัตว์សមុទ្រដូចផ្សេងៗនៅក្នុងទឹកជាដើមអូខេដោយទឹករាក់រាក់យើងអាចទៅទឹកជ្រៅបានទេអូខេប៉ុន្តែនេះគឺគេមុជក្នុងទឹកជ្រៅជំនឿជ្រៅអូខេ dive គេអាចមុជចូលក្នុងទឹកជ្រៅបានប៉ុន្តែ snake គឺយើងមុជបានទឹករាបរាក់ណាដើម្បីយើងមើលត្រីមើលកាកថ្មមើលសัตว์រុក្ខជាតិឯផ្សេងៗនៅក្នុងសមុទ្រអូខេ អូខេចឹងមួយទៀតគឺ Watatsuki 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 ចឹង Watatsuki នេះស្គីលឿទឹកស្គីលឿទឹកនេះវាស្ដែងគ្នានឹងការជិះស្គីទឹកកលោកដែរក៏ប៉ុន្តែស្គីលឿទឹកប្រភេទនេះគឺគេប្រើអូប៊ូអូប៊ូដើម្បីអូសយើងមានខ្សែតងមួយទៅហើយយើងអាចទៅបានជាមួយនឹងគេពីក្រោយយ៉ាងលឿនអូខេណាខ្ញុំនៅបង្ហាញរូបភាពអ្នកទាំងគ្នាអំពីស្កេឡាទាំងអស់ហ្នឹងថាវាមានរូបរាងបែបមួយ អញ្ចឹងអញ្ចឹងដល់អ្នកនរគ្នាប្រហែលជាអាចមើលឃើញនៅក្នុងនេះអូខេអញ្ចឹង swimming នេះយើងមើលរូបភាពក្នុងការហែលទឹកអញ្ចឹងនិយាយការហែលទឹកគឺប្រភេទនេះអូខេ swim swim ណាទី1ពាក្យទី1គឺ swim អញ្ចឹងពាក្យទី1 swim ហែលទឹកអូខេ sail អញ្ចឹង sail ឃើញទូកសន្តាននេះទូករវាង sail និង windsurf គឺខុសគ្នាអញ្ចឹង windsurf គឺកន្លែងដែលជាបន្ទះក្តារធំមួយដែលមានដាក់ក្តងហើយស្ដៀងគ្នានឹងស្គីទឹកនេះដែរស្ដៀងគ្នារូបរាងស្ដៀងគ្នានឹងស្គីណាអូខេ sale ចឹង sale ណាគឺយើងទូកដងប្រភេទទូកដងដែលមានកន្លែងជិះស្អាតស្រុបធំជាង windsurf អូខេចឹងពាក្យថា dive dive យញឃើញនៅក្នុងដែលខ្ញុំថាអញ្ចឹងគឺគេមុជទៅខាងក្រោមទឹកហើយគេអាចមើលនៅរុក្ខជាតិត្រីរុក្ខជាតិផ្សេងៗត្រីកាថ្មដែលរស់នៅក្រោមទឹកជ្រៅណាអូខេចឹង dive យញឃើញមានដែលមានពាក់បំពង់អុកស៊ីសែនដកដង្ហើមណា โอเคเซิร์ฟកាច់ស្គីរលកទឹកអូខេនេះឃើញជាទឹករលកមួយមកហើយយើងអាចឃើញស្គីដែលគេជិះលេងអូខេអញ្ចឹងនេះគឺเซิร์ฟណាពាក្យទី4មានเซิร์ฟជិះស្គីឬទឹករលកណាអូខេកាយៈនេះគឺកាយៈអញ្ចឹងកាយៈនេះគឺវាមានចៃវាសងខាងដែលមានផ្លែសងខាងដែលយើងចែវទៅមកទៅមកហើយយើងអាចកាត់ជង្គង់បានត្រង់ណាជាទូទៅទូរបស់យើងធម្មតាយើងមានតែមួយជើងទេ yeah យើងចៅធម្មតាអូខេអញ្ចឹងកាយៈគឺជាប្រភេទនេះគឺប្រភេទជាទូកជលខ្សោយដែលយើងអាចជីបានអូខេ windsurf ដែលខ្ញុំថាអញ្ចឹងគឺជាប្រភេទទូកដងប៉ុន្តែជីបានតែម្នាក់ឯងទេនៅក្នុងតម្រងទូចមួយ snorkel snorkel នេះគឺជាកាមួយទឹករៈរៈដែលមើលត្រីមើលស្គីយើងឃើញហើយគឺខុសគ្នារវាង dive និង snorkel អូខេក្នុងទឹកជ្រៅហើយកាយៈដែលយើងមើលទៅឃើញអាចផុតទឹកបន្តិចជាមួយនឹងបំពង់ដកស្ទងហើមអូខេ ចំណុចនឹកគ្នាមួយទៀតគឺ Wataski Wataski យើងឃើញទេយើងមានខ្សែយើងមានខ្សែមួយណាអឺយើងមានយើងមានខ្សែមួយយើងមានខ្សែតោមួយដែលគាត់អាចជិះជាមួយនឹង Wataski តែវាអាចអូសជាមួយនឹង U-boat EMC โอเคអរគុណខ្ញុំនឹងអានឲ្យអ្នកនាងស្ដាប់ម្ដងទៀតហើយពួកយើងនឹងបញ្ចប់នៅមេរៀននេះ ណ <Nhè>, ានៅពាក្យ word water sport នៅជំនាញទី1មេរៀនទី1របស់ lesson 4 unit 4សំដោះ unit 4 at the beach នៅក្នុងឆ្នេរសមុទ្រនៅឯឆ្នេរសមុទ្រណាអូខេអញ្ចឹងមានពាក្យទី1គឺ swim ការហែលទឹក sail បើកទូកដងធំ dive ការលោតទឹកដែលមានជំនឿជ្រៅអាចមើលត្រីណាមើលការថ្មមើលសัตว์សមុទ្រផ្សេងៗ surf surf ណា ជិះស្គីឬទឹកលោបកាជិះស្គីឬទឹកលោបអូខេកាយៈជិះទូកជួរឬខ្យល់ណាទូកខ្យល់ឬក៏ទូកជួរដែរមួយទេអូខេវិនសឺវវិនសឺវទូកក្តោងសណូកលសណូកលមួយទឹកណាមួយទឹករះរះដែរមានទំនើរះរះអាចមើលកាថ្មមើលត្រីបានវ៉ាត់ស្គីវ៉ាត់ស្គីកាជិះស្គីឬលឺទឹកដែលយើងមានខ្សែអូសជាមួយនឹងអបួរអូខេ ណាស់ដូច្នេះថ្ងៃនេះគឺយើងមានពាក្យចំនួន8ពាក្យដែលសម្រាប់បងប្អូនទាំងអស់គ្នារៀនហើយសង្គមរបស់បងប្អូនអាចទទួលបានណាហើយជួបគ្នាម្ដងទៀតនៅឱកាសក្រោយវីដេអូបន្តទៀតនៅ Lesson 2អូខេ Lesson 2 Unit 4 At the Beach អរគុណហើយជួបគ្នាម្ដងទៀតនៅវីដេអូបន្ត